្រវាំងមិនដឹងជារងក្បាច់អីរងបាណាបាណៃរងហុយដៃឡើងបាច់ញាក់ឆាយតែមិនញាក់ស្រវាំងគិតតែពីរងសបាយរងមិនមានជាណៃបាច់ញាក់ឆាយគណណារូអូនលាប់លែងមែនតើអូនចង់រងចង់រងចង់រងរងសមមិនសមអូនចង់រងសបាយឡើយរងអោយណាណៃណារងសបាយសបាយអើយហើយរងញាក់ពេលណៃទៅយន់ជើងអូនលាប់លែងមែនតើអូនចង់រងសោះសោះក៏តបនៃតាំងគឺមកប៉ុណ្ណឹងមានអីមិនអូ